ទៅលោក Joe Biden ដឹងច្បាស់ណាស់ថាគម្រោងធ្វើកម្លាំងគម្រោងតុលាការកំពូលសហរដ្ឋអាមេរិកមិនអាចបានជោគជ័យដល់ងាយឡើយក៏ប៉ុន្តែលោក Joe Biden បានស្មើគំនិតនេះឡើងព្រោះវាមានន័យជានិមិត្តរូបនិងប្រវត្តិសាស្ត្រវាមិនមែនជារឿងចៃដន្យទេដែលលោក Joe Biden បានប្រកាសអំពីគម្រោងធ្វើកម្លាំងគម្រោងនេះចេញទីបណ្ណាល័យលោកប្រធានាធិបតីកម្លាំងគម្រោងដ៏សំខាន់បំផុតមួយនៃសហរដ្ឋអាមេរិកគឺលោក Lyndon B. Johnson នៅទីក្រុង Austin រដ្ឋ Texas ហើយថ្ងៃទី29កក្កដាក៏ជាឱកាសបុណ្យខួប60ឆ្នាំនៃការអនុម័តច្បាប់ផ្តល់សិទ្ធិពលរដ្ឋស្មើគ្នានិងបានបិទបញ្ចប់ការរើសអើងប្រកាន់ពូជសាសន៍ស្បែកសស្បែកខ្មៅនៅសហរដ្ឋអាមេរិកទាំងអស់នេះគឺសពតែជានិមិត្តរូបដែលលោក Joe Biden ចង់រំលឹកឡើងនិងគូបញ្ជាក់តាមរយៈគម្រោងកំណែទម្រង់តុលាការកំពូលដែលលោកបានប្រកាសបើទោះបីជាដឹងថាការពុតគម្រោងនេះនឹងមិនអាចសម្រេចដូចបំណងឆ្លើយដោយគ្មានដាក់លៀនទៅកាន់អ្នកកាសែត Washington Post លោក Joe Biden បានបញ្ជាក់ថាហេតុផលដែលជំរុញឲ្យលោកស្មើគំនិតធ្វើកំណែទម្រង់នេះគឺដើម្បីប្រយុទ្ធប្រឆាំងនឹងចរន្តគំនិតជ្រុលនិយមដែលកំពុងតែរឹតសង្កត់មកលើសង្គមអាមេរិកមិនឲ្យរីកចម្រើនលោក Joe Biden បានលើកឡើងថាភាពជ្រុលនិយមបានមកបំផ្លាញទំនុកចិត្តរបស់ប្រជាជនអាមេរិកទៅលើសេចក្តីសម្រេចនានារបស់តុលាការកំពូលសូមបញ្ជាក់ថាគម្រោងកំណែទម្រង់តុលាការកំពូលដែលលោក Joe Biden បានប្រកាសគឺមាន3ចំណុចទី1គឺលុបចោលអាណត្តិមួយជីវិតរបស់ចៅក្រមតុលាការកំពូលទាំង9រូបលោក Joe Biden បានស្មើឲ្យអាណត្តិមានត្រឹមតែរយៈពេល18ឆ្នាំហើយការផ្លាស់ប្ដូរអាចធ្វើទៅបានរៀងរាល់2ឆ្នាំម្ដងចំណុចកំណែទម្រង់ទី1នេះគឺដើម្បីបញ្ជាកុំឲ្យប្រធានាធិបតីម្នាក់ក្នុងអាណត្តិតែមួយអាចតែងតាំងចៅក្រមចារអ្នកហើយធ្វើឲ្យប្រែប្រួលខ្លាំងដល់សមាជិកភាពនៃតុលាការកំពូលជាក់ស្ដែងការពីក្នុងពេលកាន់អំណាចលោកដូណាល់ត្រាំបានតែងតាំងចៅក្រមតុលាការកំពូលដល់ទៅ3នាក់ដែលសុទ្ធសឹងតែជាមនុស្សមានទំនោរអភិរក្សនិយមជ្រុលគឺដោយប្រការនេះហើយបានជាក្នុងចំណោមចៅក្រមតុលាការកំពូលទាំង9នាក់គឺមាន6នាក់ជាចៅក្រមអភិរក្សនិយមរីឯ3នាក់ទៀតជាចៅក្រមមានទំនោរចម្រើននិយមលោក Kate Bidey សាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Syracuse បានលើកឡើងថាការតែងតាំងចៅក្រមស្ដាំអភិរក្សនិយមដល់ទៅ3នាក់ពីសំណាក់លោក Donald Trump គឺជាទង្វើជំរុញលើកទឹកចិត្តឲ្យតុលាការកំពូលចេញសេចក្តីសម្រេចដែលមានទំនោរអភិរក្សនិយមកាន់តែខ្លាំងហើយទាញសង្គមអាមេរិកឲ្យដើរថយក្រោយទូយ៉ាងកាលពីឆ្នាំ2022តុលាការកំពូលបានសម្រេចលុបសេចក្តីសម្រេចឆ្នាំ1973មួយដែលមានតម្លៃជាយុត្តិសាស្ត្រការពារសិទ្ធិរំលោភកូនរបស់ស្ត្រីតាមរយៈសេចក្តីសម្រេចនៅឆ្នាំ2022តុលាការកំពូលបានបើកសិទ្ធិឲ្យរដ្ឋនីមួយនីមួយអាចធ្វើច្បាប់ហាមឃាត់ការរំលោភកូនបានមានន័យថាសិទ្ធិរបស់ស្ត្រីអាមេរិកបានដើរថយក្រោយដោយសារតែអាណត្តិរបស់លោកដូណាល់ត្រាំជានិតិដោយសារតែមានការរីចម្រើនផ្នែកសុខាភិបាលចៅក្រមម្នាក់ៗនៅអង្គុយលើកៅអីបានកាន់តែយូរពូលគឺពីមុនឆ្នាំ1970ចៅក្រមតុលាការកំពូលអាមេរិកមានរយៈពេលកាន់មុខនីតិជាមធ្យមចំនួន16ឆ្នាំតែឥឡូវវិញរយៈពេលកាន់មុខងារនេះគឺមានដល់ទៅ28ឆ្នាំឯណោះមុននឹងឈឺស្លាប់ត្រូវមានអ្នកថ្មីមកជំនួសដល់ឡែកគំនិតមួយទៀតដែលលោក Joe Biden បានគាំទ្រដែរគឺចង់បង្កើនចំនួនចៅក្រមតុលាការកំពូលឲ្យលើសពី9នាក់
ធ្វើបែបនេះគឺដើម្បីធ្វើឲ្យទំនោរអភិរក្សនិយមដែលមាននៅក្នុងសមាសភាពបច្ចុប្បន្នត្រូវថមថយកម្លាំងខ្លះចំនួនចែកក្រុមតុលាការកំពូលដែលមាន9អ្នកនៅពេលបច្ចុប្បន្ននេះគឺត្រូវបានកំណត់ដោយច្បាប់មួយនៅឆ្នាំ1869ពោលគឺមិនមែនចែកដោយរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកទេមានន័យថាចំនួននេះអាចប្រែប្រួលបានទៅថ្ងៃខាងមុខប្រសិនបើមានការត្រូវលើគ្នាណាមួយនៅក្នុងសភាខនក្រេសចំណុចទី2ដែលលោកជូបៃដិនបានស្មើគឺការធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញតែម្ដងដើម្បីឈានទៅចាត់ទុកជាមូលដ្ឋាននៅសេចក្តីសម្រេចថ្មីមួយរបស់តុលាការកំពូលដែលបានសម្រេចការពីអភិឯកសិទ្ធិរបស់លោកដូណាល់ត្រាំលោកជូបៃដិនបានគាំទ្រគោលការណ៍ថាគ្មាននរណាម្នាក់អាចយកច្បាប់ទ្រព្យអង្គុយបានទេទោះបីជាប្រធានាធិបតីនៅក្នុងអាណត្តិក៏ដោយដូច្នេះប្រធានាធិបតីម្នាក់ដែលបានប្រព្រឹត្តបទល្មើសឧក្រិដ្ឋនៅក្នុងអាណត្តិរបស់ខ្លួនគឺត្រូវតែទទួលទោសតាមច្បាប់ដោយមិនអាចសំអាងថាខ្លួនមានអភ័យឯកសិទ្ធិឡើយតែយ៉ាងណាការធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញគឺជារឿងលំបាកណាស់ព្រោះគេត្រូវការសម្លេងភាគច្រើនដាច់ខាតនៃចំនួនសមាជិកសភាខនក្រេសបូកបញ្ចូលគ្នាឲ្យបាន2/3ហើយមិនត្រឹមតែប៉ុណ្ណោះគឺត្រូវឲ្យមានការយល់ព្រមចំនួន3/4នៃសភារបស់រដ្ឋទាំង50ពូកវិជានីតិវិធីដ៏តឹងតែងខ្លាំងណាស់ហើយដូច្នេះហើយបានជានៅសហរដ្ឋអាមេរិកកម្រមានការធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញណាស់នេះបានផ្អែកតាមការពន្យល់របស់លោកសាសាចារ Kate Bybee ចំណុចទី3ដែលលោកជូបៃដិនបានស្នើគឺលោកចាំតាក់តែងក្រមសីលធម៌ពិសេសមួយដែលចៅក្រមតុលាការកំពូលត្រូវតែគោរពចំណុចនេះគឺលោកជូបៃដិនចាំប្រយុទ្ធប្រឆាំងនឹងរឿងអាស្រូវពុករលួយឬក៏អព្យាក្រឹតភាពដែលពាក់ព័ន្ធទៅនឹងចៅក្រមរបស់តុលាការកំពូលជាស្ដែងចៅក្រមអភិរក្សនិយមឈ្មោះ Clarence Thomas ត្រូវគេសង្ស័យថាមានភាពស្និទ្ធស្នាលខ្លាំងហើយបានទទួលលាភសក្ការៈពីលោកដូណាល់ត្រាំមិនថាពីនេះភរិយារបស់លោកចៅក្រម Clarence Thomas និងលោកចៅក្រម Samuel Alito ធ្លាប់បានជិងមុខជាសាធារណៈប្រកាសគាំទ្រទ្រឹស្ដីរបស់លោកដូណាល់ត្រាំដែលថាគេបានផ្លំជ័យជំនះរបស់គាត់កាលពីពេលបោះឆ្នោតនៅខែវិច្ឆិកាឆ្នាំ2020សូមបញ្ជាក់ថាកន្លងមកដោយសារតែមានរឿងអាស្រូវតុលាការកំពូលធ្លាប់បានជិងវិធានការផ្ទៃក្នុងដើម្បីការពារក្រមសីលធម៌ខ្លះដែរតែដោយគ្មានកម្លាំងចាប់បង្ខំឡើយដែលផ្ទុយស្រឡះពីតុលាការជាន់ទាបនៅតាមរដ្ឋនីមួយនីមួយលោកឌីកដឺបិនសមាជិកប្រសិទ្ធិម្នាក់មកពីបកប្រជាធិបតេយ្យបានលើកឡើងថាបើតុលាការកំពូលធ្វើកំណែទម្រង់ខ្លួនឯងមិនកើតគឺសភាខុនក្រេសដែលត្រូវតែចាប់បង្ខំឲ្យតុលាការកំពូលត្រូវតែមានក្រមសីលធម៌វិជ្ជាជីវៈដូចតុលាការជាន់ទាបតែយ៉ាងណាក៏ដោយគេគ្មានសង្ឃឹមថាសមាជិកកំណែទម្រង់ទាំងប៉ុន្មានចំណុចនេះរបស់លោកជូបៃដិននឹងអាចត្រូវគេអនុម័តឡើយលោក Mike Johnson ប្រធានសភាតំណាងមកពីគណៈបកសាធារណរដ្ឋបានប្រកាសហើយថាគ្មានផ្លូវទៅរួចទីដោយអះអាងថាសមាគមឯកទម្រង់របស់លោកជូបៃដិនគឺវានឹងធ្វើឲ្យរលំលំនឹងនៃការបែងចែកអំណាចហើយធ្វើឲ្យនីតិរដ្ឋចុះខ្សោយព្រមទាំងធ្វើឲ្យប្រជាជនអាមេរិកបាត់បង់ទំនុកចិត្តលើអំណាចយុត្តាធិការអំណាចអំណាចរបស់លោក Mike Johnson ហាក់ដូចជាមិនសូវត្រឹមត្រូវតាមស្រង់ទេពូថាបាត់អាយតាមការស្ទាបស្ទុមតិមួយធ្វើឡើងដោយ538កាលពីខែឧសភាកន្លងទៅក្នុងចំណោមមនុស្សដែលគេបានសាកសួរគឺមាន 56% បានសម្ដែងមតិមិនពេញចិត្តនឹងការងាររបស់តុលាការកំពូលទេខណៈដែលគ្រប់គ្រងមានត្រឹមតែ 36% មុខមាត់និងរូបភាពនៃតុលាការកំពូលអាមេរិកហាក់បានសឹករិចរិលទៅហើយក្នុងការយល់ឃើញជាទូទៅរបស់ប្រជាជន